តែស្គីចិនជីទីគ្រប់បន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយទៀតដោយស្នងការរាជធានីភ្នំពេញបានបង្ហាញលេខទូរស័ព្ទស្នងការរងអធិការទាំង14និងនាយប៉ុស្តិ៍ទាំង105សម្រាប់ប្រជាបរតរីកាពីបញ្ហាផ្សេងៗ លោកឧត្តមសេនីយ៍ឯកសុធេតស្នងការនៃស្នងការដ្ឋានរាជធានីភ្នំពេញនៅថ្ងៃទី5ខែមេសាឆ្នាំ2021បានបង្ហាញលេខទូរស័ព្ទស្នងការរងអធិការទាំង14និងនាយប៉ុស្តិ៍ទាំង105ការបង្ហាញលេខទូរស័ព្ទទាំងនេះដែលមានការកែសម្រួលភារកិច្ចមួយចំនួនចំពោះស្នងការរងចុះដឹកនាំការងារតាមបណ្ដាអធិការនគរបាលទាំង14ខណ្ឌនិងដើម្បីកាន់តែងាយស្រួលដល់ប្រជាពលរដ្ឋតាក់ទងផ្ទាល់មកលេខស្នងការរងអធិការទាំង14និងនាយប៉ុស្តិ៍ទាំង105 បតាមស្នងការរាជធានីភ្នំពេញពេលជួបបង្ហាញផ្សេងៗប្រជាពលរដ្ឋអាចតាក់ទងលេខទូរស័ព្ទទាន់ហេតុការណ៍របស់ក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សលេខទូរស័ព្ទគឺ 069 600 6999 កម្មវិធីនេះអបឋមដោយអេស៊ីលីដាមូបាលលោកអ្នកអាចបង្កើតលេខសម្ងាត់ដោយខ្លួនឯងបានដោយមិនចាំបាច់មកធនាគារ